បាទសួស្តីបងប្អូនសិស្សានុសិស្សទាំងអស់គ្នាជាពិសេសបងប្អូននៅកំពុងតែសិក្សាថ្នាក់ទី7អញ្ចឹងនៅក្នុងវីដេអូនេះគឺលោកគ្រូនឹងសូមលើកយកនៅចំណុចតទៀតតទៅជាមួយនឹងមេរៀននៅក្នុងផ្នែកធរណីមាត្រគឺមេរៀនទី14ដែលមានចំណងជើងថាបន្ទាត់ស្របនិងបន្ទាត់កែងបាទនៅក្នុងបន្ទាត់ស្របនិងបន្ទាត់កែងនេះគឺលោកគ្រូសូមលើកយកនៅចំណុច1 2ដើម្បីយើងសិក្សានៅក្នុងវីដេអូនេះគឺចំណុចទី5ធំដែលគេនិយាយតទៅជាមួយនឹងសំណុំបន្ទាត់ស្របនិងបន្ទាត់កែងដែលប្រើបន្ទាត់កែង5.1 គឺសំណងបន្ទាត់កែងនិងបន្ទាត់មួយអញ្ចឹងពាក្យថាសំណងបន្ទាត់កែងនិងបន្ទាត់មួយគឺគេចង់ឲ្យយើងដឹងថាតើការសង់បន្ទាត់មួយឲ្យកែងនិងបន្ទាត់មួយទៀតថាតើគេសង់វាយ៉ាងដូចម្ដេចហើយគេប្រើវាដោយប្រើឧបករណ៍អីគេអញ្ចឹងគេប្រើដោយឧបករណ៍បន្ទាត់កែងបន្ទាត់កែងរូបរាងរបស់វាយ៉ាងម៉េចគឺរូបរាងរបស់វាតាមអ្វីដែលមានលក់នៅទីផ្សារគឺវារូបរាងបែបនេះមិនអញ្ចឹងទេតែបងប្អូនមាននៅក្នុងដៃអ្នកខ្លះមាននៅក្នុងដៃអញ្ចឹងអានេះគេអាចគេចាប់ទុកថាវាគឺជាបន្ទាត់កែងចឹងណាអញ្ចឹងពេលដែលយើងចង់សង់បន្ទាត់មួយឲ្យកែងនិងបន្ទាត់មួយទៀតគេគ្រាន់តែដាក់ឲ្យវាចំគ្នាតាមនេះហើយវាកាត់គ្នាត្រង់កន្លែងនេះគឺចាប់ទុកថាពីរនេះជាបន្ទាត់កែងស្របជាមួយនឹងដែលយើងប្រើឧបករណ៍បន្ទាត់កែងបាទអានេះគ្រាន់តែជាឧបករណ៍សម្រាប់យើងយកវាទៅវាស់វែងអូខេប៉ុន្តែនៅក្នុងវីដេអូនេះគឺលោកគ្រូសូមអធិស្ឋានផងចំពោះការសំណងដោយសារតែលោកគ្រូអត់មាននៅឧបករណ៍សម្រាប់វាស់អញ្ចឹងលោកគ្រូនឹងប្រើបន្ទាត់មួយទៀតដែរដើម្បីឲ្យវាមានលក្ខណៈស្តៀងគ្នាទៅនឹងបន្ទាត់កែងដែរអូខេចឹងចាប់ផ្ដើមមើលអត្ថន័យនៃការសង់បន្ទាត់កែងរបស់គ្នាជំហានដំបូងគឺគេគូសបន្ទាត់មួយដោយកាត់តាមអូគូសបន្ទាត់មួយដែលកាត់តាមអូដែលកាត់តាមចំណុច O ហើយគេកំណត់សរសៃថា O ជារបស់ XY ពាក្យថា O គឺជារបស់ XY មានន័យថា O គឺជារបស់បន្ទាត់ XY បើអត្ថន័យនៃ O គឺជារបស់បន្ទាត់ XY មានន័យថាចំណុច O គឺស្ថិតនៅលើបន្ទាត់ XY នឹងឯងណាអញ្ចឹងការកំណត់សរសៃបែបនេះគឺយើងបានស្គាល់រួចមកហើយតាំងពីមេរៀនទី10ទី10ទី12អូខេទី12មេរៀនផ្នែកធរណីមាត្ររបស់យើងដំបូងគេដែលសិក្សាពីចំណុចលើបន្ទាត់គឺគេកំណត់ប្រសិទ្ធភាពហ្នឹងអូខេហើយកែងនឹង x y ហើយកែងនឹង x y អញ្ចឹងខ្ញុំសូមបញ្យលមកឃ្លាហ្នឹងសិនយើងបញ្យលម្ដងមកឃ្លាម្ដងមកឃ្លាគូបន្ទាត់មួយដែលកាត់តាម o ជារបស់ x y ហ្នឹងហើយកែងនឹង x y បាទអញ្ចឹងមានន័យថាម៉េចគឺមានន័យថាដំបូងឡើយគឺយើងមានបន្ទាត់អីគេគឺយើងមានបន្ទាត់ XY ជាមួយសិនអញ្ចឹងហ៎ដបងឡើគឺយើងមានបន្ទាត់ XY ជាមួយសិនអញ្ចឹងខ្ញុំសូមគូសបន្ទាត់ XY មួយបាទអញ្ចឹងនេះគឺបន្ទាត់ XY ហើយបន្ទាត់ XY ហ្នឹងគឺវាយើងដឹងពីសមត្ថកម្មរបស់វាថាម៉េចថា O របស់យើងហ្នឹងគឺជារបស់ XY បើ O ជារបស់ XY មានន័យថាចំណុច O គឺវាជាចំណុចមួយដែលស្ថិតនៅលើបន្ទាត់បាទតាំងវាដល់ចំណុច O កន្លែងគេថាគូបន្ទាត់មួយដែលកាត់តាម O ដែលជារបស់ XY ហ្នឹងហើយកែងជាមួយនឹង XY អញ្ចឹងយើងគូបន្ទាត់មួយទៀតដែលវាកែងគ្នាជាមួយនឹង XY អញ្ចឹងដើម្បីគូបន្ទាត់វាកែងគ្នាបានយើងមានវិធីសាស្ត្រក្នុងការគូគឺមិនមែនមានន័យថាយើងដាក់បន្ទាត់ធ្វើម៉េចឲ្យតែកាត់តាម O សន្មតថាវាកែងគ្នាអត់ទេចំការខ្ញុំបវលដាក់បន្ទាត់យើងគូបន្ទាត់កាត់តាមចំណុច O អញ្ចឹងថាតើវាកែងអត់បានទេមានន័យថាវាមិនមែនបង្កើតបានមុំ90ដឺក្រេបើតាមនិយមន័យបន្ទាត់កែងណាអញ្ចឹងបន្ទាត់កែងនឹងត្រូវតែបន្ទាត់ពីរហ្នឹងវាប្រសពគ្នាហើយបង្កើតបានមុំ90ដឺក្រេទៅអាពីរហ្នឹងជាបន្ទាត់កែងបើមិនយើងដាក់បន្ទាត់អញ្ចឹងហើយយើងឲ្យវាមកកាត់តាមចរិតអូគូសវាមកក៏វាមិនមែនចាត់ទុកថាពីរហ្នឹងគឺជាបន្ទាត់ដែលកែងគ្នាដែរអញ្ចឹងដើម្បីចង់ឲ្យវាកែងគ្នាគឺត្រូវតែ90ដឺក្រេប៉ុន្តែបើមិនជាបងប្អូនអត់មានរ៉ាប៉ទ័រអត់មានអីសម្រាប់វាស់មុំទេគឺបងប្អូនអាចដាក់ចេះបានគឺជាវិធីសាស្ត្រដ៏ល្អអាខាងក្រោមបន្ទាត់របស់យើងមិនមានត្រង់មួយហើយនឹងមានត្រង់ឡើងខាងលើឃើញទេជាងយើងដាក់ដំបូងយើងដាក់ប្របនេះសិនមកដាក់ឲ្យអាបាតខាងក្រោមបន្ទាត់ឲ្យវាស្របជាមួយនឹង XY មានថាត្រួតលើ XY ហើយជាមួយនឹងចំណុចរបស់យើងគឺនៅដំណាក់ចំណុច O របស់យើងគឺនៅកែងជ្រុងនៃបន្ទាត់របស់យើងជាងយើងចាប់ផ្ដើមគូសបន្ទាត់វាឲ្យបន្លាយឡើងទៅលើមកអូខេចេញពីចំណុច O ដែលបន្លាយឡើងទៅលើមកមិនថានៅយើងបន្លាយឡើងទៅលើទេពាក្យថាបន្ទាត់គឺវាគ្នាព្រំដែនទេអញ្ចឹងយើងក៏អាចបន្លាយចុះក្រោមផងដែរបាទអូខេអញ្ចឹងយើងដាក់ឲ្យវាត្រូវគ្នាមកឲ្យវាត្រួតជាមួយនឹងបន្ទាត់ខាងលើវិញយើងអាចបន្លាយមកខាងក្រោមបានទៀត
ចឹងនេះគឺប្រកបជាវាគឺជាបន្ទាត់កែ 100% តាមអ្វីដែលជាវិធីសាស្ត្រក្នុងការសង់មិនអូខេអត្តន័យនៃពាក្យមកឃ្លានឹងគឺមានប៉ុណ្ណឹងអូខេអញ្ចឹងយើងចាប់ផ្ដើមមើលបន្តគេដាក់បាទគេដាក់ជ្រុង AB នៃកែងឲ្យត្រួតបាទគេដាក់ជ្រុង AB នៃកែងឲ្យត្រួតលើ x បាទឲ្យត្រួតលើ x បាទហើយគេរំកិលឲ្យគេរំកិលកែងឲ្យជ្រុងមុំកែងអាស័យអានេះអាស័យណាឲ្យជ្រុងមុំកែងអាស័យឲ្យជ្រុងមុំកែងអាស័យមួយទៀតកាត់តាមចំណុចអូបាទមួយទៀតកាត់តាមចំណុចអូរួចអានេះឥឡូវលោកគ្រូទៅសេសិនពេលលោកគ្រូទៅសេហើយលោកគ្រូនឹងបញ្យលមកឃ្លាមកឃ្លាតកតងជាមួយនឹងអ្វីដែលគេចង់ប្រាប់ដល់យើងរួចគូសរួចគេគូសជ្រុងអាសេរួចគេគូសជ្រុងអាសេហើយគេបន្លាយអាសេហើយគេបន្លាយអាសេអូខេហើយគេបន្លាយអាសេយើងចាប់ផ្ដើមមើលណាឥឡូវយើងចាប់ផ្ដើមចេញពីអាខាននេះគឺគេប្រាប់ថាម៉េចគេបាននិយាយថាគេដាក់ជ្រុង AB នៃកែងនៃកែងហ្នឹងនៃគេពាក្យថានៃកែងហ្នឹងមានន័យថាសំដៅទៅលើជ្រុងនៃបន្ទាត់កែងអញ្ចឹងឧទាហរណ៍ថាយើងមានបន្ទាត់កែងមួយឃើញទេអញ្ចឹងអានេះគឺខ្ញុំចាត់ទុកថាវាគឺជាបន្ទាត់កែងតែបើទៅវាស្រៀងនឹងបន្ទាត់កែងហ្នឹងណាអូខេអញ្ចឹងជ្រុងនៃបន្ទាត់កែងគឺយើងដាក់ចេះយើងដាក់ដូចដែលយើងបានដាក់មិនអញ្ចឹងគឺយើងដាក់បន្ទាត់ហ្នឹងគេប្រើពាក្យថាជ្រុងនៃជ្រុង AB នៃកែងឲ្យត្រួតលើ x y អញ្ចឹងមានន័យថាជ្រុងនៃមុំជ្រុង AB របស់យើងនៃកែងហ្នឹងគឺវាត្រួតនៅលើ x y អូខេអញ្ចឹងពេលដែលត្រួតលើ x y ខ្ញុំសន្មតថាចំណុចរួមចំណុចកន្លែង O នេះខ្ញុំចាត់ទុកថាវា A មួយទៀតចាស់យើងដើរចំណុច2ហ្នឹងគឺរួមគ្នាកន្លែងហ្នឹងអញ្ចឹង A ហ្នឹងគឺកន្លែងហ្នឹងជ្រុងនៃកែងមានថាជ្រុង AB នៃបន្ទាត់កែងហ្នឹងអញ្ចឹងមានថាវាប្រកបជាមានកន្លែងណាមួយទៀតឬថាកន្លែងនេះខ្ញុំចាត់ទុកថាវា B កន្លែងនេះចឹងណាគឺ B អូខេអញ្ចឹងយើងបានជ្រុងនៃកែងមិនអញ្ចឹងព្រោះបន្ទាត់របស់យើងយើងតំណាងឲ្យកែងបាទហើយជ្រុងនៃកែងគឺ AB អញ្ចឹងគេបានប្រាប់ថាជ្រុង AB នៃកែងហ្នឹងគឺវាត្រួតជាមួយនឹង x បាទយើងឃើញទេយើងឃើញពេលដែលយើងភ្ជាប់ A ទៅ B ទៅគឺអាបន្ទាត់ពី A ទៅពី A ទៅកាន់ B គឺវាត្រួតជាមួយនឹង x បាទបាទបន្តមកទៀតគេប្រើពាក្យថាគេរំកិលកែងឲ្យជ្រុងមុំកែងអាសេមួយទៀតបាទគេរំកិលកែងឲ្យជ្រុងមុំកែងអាសេមួយទៀតអញ្ចឹងពីដើមឡើយគឺយើងមានគេពីដើមឡើយគឺយើងមានជ្រុង AB ដែលត្រួតជាមួយនឹងអាសេបន្តមកទៀតគេក៏រំកិលអាកែងនេះឲ្យវាទៅកែងជាមួយនឹងបន្ទាត់ XY ត្រង់ចំណុច A ពេលដែលគេបានបន្ទាត់ XY ត្រង់ចំណុច A ហើយគេក៏បានគេគេក៏បានបង្កើតបានមុំកែងជ្រុងមុំកែងមួយទៀតដែលគេតាំងវាដោយអាសេអញ្ចឹងអាសេមានន័យថាតាំងសេនៅខាងលើសេនៅខាងលើយើងគេគឺអាសេឡើងទៅលើមួយទៀតដែលកាត់តាមអូយើងគេអាសេមួយទៀតដែលកាត់តាមអូរួចគេគូសជ្រុងអាសេហើយគេបន្លាយអាសេពាក្យថាបន្លាយអាសេមានន័យថាគេគូសបន្ថែមវាមានន័យថាគេបន្លាយពីចំណុច A នេះមកកោអានឹងពាក្យថាបន្លាយអាសេអូខេអញ្ចឹងគេបន្លាយមកក្រោមទៅគឺបង្កើតបានទៅជាចំណុចផ្សេងព្រីមខ្ញុំសន្មតថាកន្លែងហ្នឹងគឺផ្សេងព្រីមចុះតើណាឥឡូវយើងខ្ញុំសូមគូភ្ជាប់កន្លែងនេះបន្តិចពីព្រោះកន្លែងហ្នឹងបើសិនមកយើងយក AB ហ្នឹងយកចំណុច B យកទៅភ្ជាប់ជាមួយនឹង C វាហាក់បីដូចជាបង្កើតបាននៅកែងមួយចឹងអញ្ចឹងវារៀងប្រមាថយល់បន្តិចដោយសារតែវាគ្រឹះស្ដីច្រើនប៉ុន្តែសូមបងប្អូនអានវាមួយមួយហើយសង្កេតទៅមើលរូបភាពណាសង្ឃឹមថាបងប្អូនអាចនឹងទទួលបានច្រើនអូខេគេបានអីគេគឺគេបានសេសេព្រីមកែងអានេះគឺនិមិត្តសញ្ញាកែងដែលគ្រូបាននិយាយរួចមកហើយកែងជាមួយនឹង XY ហើយកាត់តាម O ហើយកាត់តាម O បាទចឹងនៅក្នុងចំណុចទី1នេះគឺមានតែប៉ុណ្្នឹងយើងក្តោបអត្តន័យនៃចំណុចទី1នេះបន្តិចគឺគ
គេចង់ឲ្យយើងចេះគូសនៅបន្ទាត់កែងទៅនឹងកែងនឹងបន្ទាត់មួយទៀតអញ្ចឹងការគូសបន្ទាត់កែងតែប៉ុទៅមិនចាំបាច់អនុវត្តទៅតាមអ្វីដែលគេបានប្រាប់ក៏បានសំខាន់យើងចេះមានការឆ្នៃប្រឌិតខ្លួនឯងបន្ទាត់មានច្រើនណាអញ្ចឹងបន្ទាត់វាអាចមានកែងអីចឹងទៅដូចលោកគ្រូលើកយកបន្ទាត់របស់លោកគ្រូមិញតាមប៉ុទៅវាគ្រាន់តែជាបន្ទាត់ធម្មតាទេវាអត់ចាត់ទុកថាជាកែងដែលជាក់លាក់ដែលពិតប្រាកដប៉ុន្តែយើងក៏អាចបង្កើតបាននៅបន្ទាត់ពីរកែងគ្នាបានដែរតាមអ្វីដែលលោកគ្រូបានប្រាប់យើងអាចដាក់អញ្ចេះមកពេលដែលយើងដាក់មកយើងអាចគូបានអូខេនេះអាចចង់នៃបន្ទាត់របស់យើងខាងក្រោមប្រអស់អូខេយើងដាក់វាឲ្យត្រួតជាមួយនឹង XY ពេលនោះយើងនឹងឃើញជ្រុងនៅខាងលើនេះគឺពី A ទៅកាន់ C ឃើញទេអញ្ចឹងវាកែងគ្នាទៅតាមទៅតាមឧបករណ៍ដែលយើងបានប្រើប្រាស់អញ្ចឹងមិនចាំបាច់ថាត្រូវតែមានកែងអាឧបករណ៍កែងហ្នឹងត្រូវតែមានគឺអត់ចាំបាច់ទេគ្រាន់តែបន្ទាត់របស់យើងត្រង់គឺយើងអាចគូពីបាទចឹងនៅក្នុងចំណុចនេះគឺគេចង់ឲ្យយើងបង្កើតនៅបន្ទាត់មួយទៀតដែលវាកែងជាមួយនឹង XY ដែលបន្ទាត់នោះគឺសេព្រីមចឹងនេះគឺជាការសង់នៅបន្ទាត់កែងឲ្យវាកែងជាមួយនឹងបន្ទាត់មួយទៀតបាទ